បកគោលអោច well> ាអោចានៅក្នុងចំនួន100នាក់គឺមាន99នាក់ហើយដែលគេមានរੂឡ៍ model របស់គេគេដួលតាំងតទៅចាប់ផ <tip ្ដើមដំបូងព្រោះមិនដឹងអំពីធាតផ្សំនៅក្នុងជីវិតថាតាវាត្រូវចាប់ផ្ដើមពីចំណុចណាក្តីសបិនកំណត់ឆ្នៃប្រដិននិងការឧស្សាហកម្មនិយាយអាចនិយាយដើម្បីងាយយល់គឺ3 H heart head and hand ទី1ហ៥បេះដូងគឺប្រកបតដៃក្តីសពិន្តក្តីប្រាថ្នាតម្រូវការโกដៅការសមាស្នមៃជំនឺជឿជានិងភៀបកលាហានវត្ថុទាំងអស់នេះត្រូវបានតំណាងដោយបេះដូងព្រោះវាគឺជាគ្រឿងរបស់អារម្មណ៍ដែលជាចំណុចចាប់ដាននៃភៀបជោគជ័យលើគ្រប់វិស័យគឺចង់នយាយថាប្រសិនបញ្ញៈមិនមានចិត្តចង់ផ្លាស់ប្ដូរអ្នកក៏នឹងមិនអាចចាប់ដានផ្លាស់ប្ដូរដែរ ប្រ ස ិនបើអ្នកមិនមានក្តីសុបិនដើម្បីបង្កើតនិងចាប់ផ្តើមបង្កើតហើយប្រ ස ិនបើអ្នកមិនជឿឬមិនក្លាហានគ្រប់គ្រាន់អ្នកនឹងមិនបានចាប់ផ្តើមធ្វើអ្វីតទៅទៀតទេដូច្នេះការកែសម្รูលទៅនឹងសុបិនទៅជាផ្នែកដំបងនៃជីវិតជោគជ័យគំរូនៅដោយគ្មានក្តីសុបិនប៉ុន្តែគំរូនៅក្នុងក្តីសុបិនដែរ បកគោមួយភាកធំមិនត្រឹមតែគ្មានក្តីសបិនប៉ុណ្ណោះទេហើយគេក៏មិនដដែលហ៊ានចុះទុនប្រថុយដែរមូលហេតុដ៏ធំមួយដែលមនុស្សបរាជ័យនៅក្នុងការសម្ ibranch បាននៅសក្ការណដពុទ្ធពិញលិញកដិសារតែពួកគេមិនហ៊ានប្រថុយធ្វើអ្វីមួយនៅក្នុងជីវិតពួកគេភ័យខ្លាចបាត់បង់ពួកខ្វែកខៃខ្លាចបរាជ័យការជឿចាំហើយពួកគេមានទំនោរចង់ធ្វើអ្វីៗដែលពួកគេជឿថា នឹងធ្វើឲ្យពួកគេមានសុខភាពបំណោះពួកគេគ្រាន់តែចង់រក្សាស្ថានភាពបច្ចុប្បន្នរបស់ខ្លួននឹងជៀសវាងអ្វីមួយដែលរំខានទៅដល់ការរំពឹងទុកធម្មតាដែលពួកគេមានសម្រាប់ជីវិតបំណោះអេឡេនីខ្ញុំមិនចង់អ adne ទទួលយកគំនិតនេះថាខ្ញុំកំពុងតែធ្វើឲ្យមនុស្សសบายចិត្តដោយមានការរំពឹងទុកធម្មតានោះទេមនុស្សជាតិចារ៉ានមានការរំពឹងទុកធម្មតាសម្រាប់ខ្លួនឯងហើយពួកគេទទួលបានវាជាស្ way ប្រវត្តិ បົດ <pegarlifting> ពិស yes. ោធរបស់ពួកគេបានដាក់លក្ខណ្ឌឲ្យពួកគេជាថាធៀបធម្មតាគឺល្អដោយទេវាទទួលបានដូច្នេះការរំពឹងទុករបស់ពួកគេគឺស្រោបជាមួយនឹងបົດពិសោធរបស់ពួកគេខ្លាំងមែនទែនតែម្ដងអ្វីដែលខ្ញុំកំពុងតែនិយាយនោះគឺបົດពិសោធគឺជាគ្រូដ៏ល្អបំផុតប៉ុន្តែយើងក៏មិនគួរបណ្ដាយឲ្យបົດពិសោធរបស់យើងមានអត្តពុទ្ធទលឿអ្វីដែលយើងគិតជាពូសាគដានុពលរបស់យើងទេតើអ្នកដឹងថា គ្រົບមនុស្សទាំងអស់បានកានមកព្រមជាមួយនឹងកូបំងមួយនឹងថាពួកគេមានទំនួលខុសត្រូវມັນត្រឹមតត្រូវឃើញពីកូបំងរបស់ពួកគេបណ្ណោះទេថានទាំងត្រូវបំពេញវាផងដែរខ្ញុំពូបានមានន័យថាវាគឺជាចុកកវិស្នារបស់មនុស្សគ្រប់គ្នាដើម្បីធ្វើជាអ្នកនៀមនិងមានភាពល្បីល្បាញទេក៏ប៉ុន្តែវាគឺជាចុកកវិស្នារបស់មនុស្សគ្រប់គ្នានៅក្នុងការធ្វើអអ្វីមួយ ដែលនឹងធ្វើឲ្យមានការផ្លាស់ប្ដូរជាវិជ្ជមាននៅក្នុងជីវិតគេយ៉ាងធំធេងនោះឯងនេះគឺជាមូលហេតុដែលខ្ញុំជឿថានេះអាចទៅបានគ្រប់យ៉ាងនៅក្នុងជីវិតដំណេកចាំប្រសិនបើអ្នកក្រាន់តែជួយនៅនឹងតន្ត្រីសម្រាប់អ្វីដែលគេចង់ដែរដើម300ឃើញអំពីកោបំដងក្តីសម្បត្តិរបស់ខ្លួនហើយធ្វើវាឲ្យបានសម្រាប់គឺអ្នកត្រូវទៅហ៊ានប្រថុយជាងមុនតើការប្រថុយមានន័យយ៉ាងណានៅក្នុងផ្នែកកំណត់របស់អ្នក ហើយអ្នកអាចយកឈ្នះការភេកខ្លាចនៃការប្រថុយបានដោយវិធីណាវិធីទី1អ្នកក៏បីពិចារណាថាអ្នកអាចមានការភេកខ្លាចនៃការប្រថុយតាំងតែពីដើមទីមកមនុស្សជាច្រើនភេកខ្លាចដោយសារតែពួកគេធ្លាប់ឈឺចាប់ដោយសារតែការប្រថុយពីអតីតកាលនេះគឺជាមូលហេតុដែលបទពិសោធន៍របស់យើងមានឥទ្ធិពលទៅលើការកំណត់អ្វីមួយដែលយើងគិតថាយើងអាចធ្វើឬចង់ធ្វើខ្លាំងបំផុត វ so ិធីដើម្បីកែប្រែអំពីការគិតនេះគឺទទួលថាកំហុសដែលយើងបានធ្វើនៅក្នុងអតីតកាលរបស់យើងគឺជាត្រាប់ដែលយើងប្រើដើម្បីប្រយោជន៍ដល់យើងនៅថ្ងៃនេះវាមិនមែនថាយើងគួរតែឈប់ឬក៏ឈប់ប្រថុយទេវាគឺថាថាតើយើងមិនគួរធ្វើអ្វីដែលដដែលៗដែលយើងធ្វើនៅក្នុងអតីតកាលដែលមិនបានសម្រាប់នោះទេវាគឺជាភាពខុសគ្នាដ៏ធំរវាងជំនឿទាំងពីរ កថាទី2ដែលជាធាតុផ្សំសម្រាប់ជោគជ័យនោះគឺខួរក្បាលខួរក្បាលប្រកបដោយគណិតចំណេះដឹងផែនការកូកាប្រព័ន្ធយុទ្ធសាស្ត្រអ្វីទាំងអស់នេះដែលខួរក្បាលអាចធ្វើការបានខួរក្បាលក៏សំខាន់បញ្ចេញបេះដូងដែលយើងនយោបាយអំពីក្តីសបិនបំណងប្រាថ្នាអីនោះដែរប្រោតទំនុកចិត្តដែលมันបានក្រុងតុកវាគឺជាការធានានឹងការបារាជ័យហើយ បើមានភាពក្លាហានប៉ុន្តែគ្មានភាពឆ្លេះវៃគឺស្មើតនឹងការធ្វើអត្តឃាតខ្លួនឯងដូច្នោះទោះបីជាបេដងជាអ្នកណែនាំនោះក៏មិនមែនហើយតែបើគ្មានខួរក្បាលជួយទេវាក៏មិនខុសពីការដាក់កោដៅឬក៏ការដាក់ចោលនៅក្នុងជ្រោះឲ្យកាន់តែជ្រៅជាងនេះដែរចំណុចបន្ទាប់គឺហានដៃទាំងពីរដៃទាំងពីរគឺចម្បានប្រកបតដោយទងវើភាពអត់ធ្មត់ នឹងការតស៊ូព្យាយាមស្រាវជ្រាវស្រ្តិទ្ធិទាំងនេះគឺត្រូវបានតំណាងដោយដៃរបស់អ្នកព្រោះចាត់ទុកថាជាបញ្ហានៃការចាប់តាមធ្វើដើម្បីបង្កើតរូបភាពនៃក្តីសុបិនហើយប្រែវាទៅជាកំណត់ឆ្នៃប្រតិឲ្យទៅជាការពិតមិនថាក្តីសុបិនរបស់អ្នកធំប៉ុណ្ណាបើមិនធ្វើឲ្យវាសោះក្រាន់តែមានភាពរវល់រវាយហើយមិនថាអ្នកមានកំណត់អស្ចារ្យយ៉ាងណាទេបើសិនបើមិនចាប់តាមធ្វើ កំណត់ក៏នឹងคลายទៅជាចិត្តកោតយ៉ាងឆាប់រលាយឧបសគ្គដល់ធម៌បំផុតហើយជាបញ្ហាដែលប្រើប្រ ತ್ಯ េកចាញញយកបំផុតដែរនោះគឺមនុស្សជាតិច្រើនត្រូវការជោគជ័យតែតែត្រូវការជំនាញឬក៏ព្យាយាមអភិវឌ្ឍគ្រប់ផ្នែកនៃជីវិតរបស់អ្នកឲ្យកាន់តតែល្អប្រសើរឡើងត្រូវចាំថាកដៅគឺជាចំណុចសំខាន់រាល់ដំណើក្នុងការចាប់ផ្ដើមការរុណៃនៅក្នុងភាពជាមនុស្ស តំើនៅក្នុងការស្វែងរកនៃភាពទីកំទីការឲ្យជីវិតគឺជាកត្តាប្រកបក្នុងមនុស្សគ្រប់គ្នាវាប្រមាណជាការលົບលំទេហើយក៏គ្មានទោះកំហុសអ្វីដែរនេះគឺជាមីកាមីកាជីវិតសម្រាប់មនុស្សគ្រប់គ្នាដែលត្រូវធ្វើនឹងជាតម្រូវការក្នុងភាពចាំបាច់នៅក្នុងជីវិតប្រចាំថ្ងៃបើជីវិតមិនតនអស់ទេអ្វីៗក៏មិនដល់ទីបញ្ចប់នៃបរាជ័យដែរធ្វើជាមនុស្ស គឺត្រូវតែរູ້ឲ្យមានន័យធ្វើឲ្យໄວៗគឺធ្វើឲ្យមានប្រយោជន៍ព្រោះនេះគឺជាខ្លឹមសារដែលព្រឹកប្រកាសនៃជីវិតដែលយើងកំពុងតែឈរជើងនៅក្នុងឆាកជីវិតនៃមនុស្សម្នេញម្នេញមានហេតុផលនៅក្នុងរឿងខ្លះគឺតម្រូវឲ្យយើងត្រូវតែមានការចាប់ដានសារជាថ្មីកុំ দেই ករងចាំសំឡាងប្រពាកថាសំឡាងនេះវាប្របានផ្ដាល់ឲ្យໄວដល់យើងឡើយ តែអ្វីដែលផ្ដាល់ឲ្យយើងបានគឺទឹកវើប្រហែលជាសំដាននោះទេជីវិតមនុស្សគ្រប់គ្នាតែងតែជួបទៅនឹងឧបសគ្គការលំបាកតិចឬច្រើនគឺជឿងធម្មតានៅក្នុងការត្រដងជីវិតយើងចាំបាច់ត្រូវតែប្រព្រឹត្តនូវភាពក្លាហានដើម្បីធ្វើការតស៊ូទៅនឹងឧបសគ្គបើមិនដូច្នោះទេយើងក៏នឹងក្លាយទៅជាមនុស្សបរាជ័យដូចសាទៅយើងមិនអាចពុះពៀរឆ្លងកាត់នូវឧបសគ្គទាំងអស់នោះបាន ដើម្បីប្រើជីវិតរបស់យើងឲ្យអស់សក្ការៈនុពលយើងត្រូវទៅចេះចម្រាញ់ត្រូវទៅចេះច្បិចពីកលិះមួយចំនួនដើម្បីទៅចូលបីទៅការប្រើប្រាស់នៅពេវលីចេះប្រើប្រាស់ពេវលីឲ្យមានប្រយោជន៍បំផនព្រោះពេវលីមិនរងចាំបកគោណាម្នាក់ឡើយបណ្ដោះនីស័យនៅក្នុងការអានសិក្សាស្វ័យយល់ដើម្បីបង្កើនសមត្ថភាពយល់ដឹងព្រោះសៀវភៅគឺជាមិត្តដ៏ស្មោះត្រង់ម្នាក់ ហើយក៏ជាឯកទេសប្រឹក្សាយោបល់ដោយចំណាណដែរកត់ខំធ្វើការគ្រប់បែបយ៉ាងជាពិសេសនោះគឺការងារណាដែលបានប្រសពន៍ដែលខ្លួនចੋចចិនអត់ធ្មត់ធ្វើកិច្ចការតូចៗជាមុនដើម្បីឈានទៅធ្វើកិច្ចការធំរំលងកិច្ចការតូចនាំឲ្យខូចកិច្ចការធំពលគឺផ្នែកសំឡឹងទៅលើមេឃតែជើងនឹងគឺចន់ឲ្យចប់ដីហើយឈូទៅលើការពិនមានឆន្ទៈ មានឆន្ទៈនៅក្នុងការធ្វើអអ្វីគ្រប់យ៉ាងបើលោកដៃធ្វើហើយត្រូវតែហ៊ានប្រយុទ្ធនឹងឧបសគ្គកុំព្រះបដូអេរិយាបទហើយក៏កុំគូដកថយទាំងកណ្ដាលទីអីនៅលើវិថីជីវិតរបស់មនុស្សនឹងការងារម្នាក់ម្នាក់ខិតខំប្រយុទ្ធប្រត ong ឲ្យបានខ្ពស់គឺការស្វែងរកជោគជ័យសម្រាប់ជីវិតអ្នកខ្លះក៏បានសម្រេចនៅក្នុងរយៈពេលខ្លីមួយចំនួនទៀតត្រូវតើពវេពិបាកតរដនៃក្តីសង្ឃឹមដែលមានមិនច្រើន had ai ក៏ណេខ្លះធ្វើបាននៅក្នុងពេលដែលណេខ្លះទៀតធ្វើមិនបានអ្នកប្រាជ្ញមនៈបានពោលទុករាប់ប៉ុនឆ្នាំមកហើយថាអ្វីដែលប្រសើរបំផុតរបស់មនុស្សគឺការស្គាល់ខ្លួនឯងឲ្យបានច្បាស់ការដែលយើងមិនតាន់ទទួលបានជោគជ័យក៏ប្រហែលតែមកពីយើងមិនត្រង់ស្គាល់ខ្លួនឯងដល់បិទប្រកាសនៅឡើយដូច្នេះដើម្បីរៀបចំដំណើរជីវិតឲ្យបានសមរម្យគឺយើងត្រូវសន្សំបទពិសោធន៍ ស <Sess> ក្ស <Sess> ាស្វែងយល់ឲ្យបានច្បាស់លាស់ពីខ្លួនឯងក៏ដូចជាធម្មជាតិដែលនៅជុំវិញយើងអ្វីដែលយើងគិតយើងត្រូវព្យាយាមធ្វើពុំដូច្នោះទេរូបរាងនៃអ្វីដែលយើងបានគិតនោះនឹងពុំលេចចេញជាលទ្ធផលនោះឡើយមានមនុស្សជាច្រើនដែលប្រាថ្នាចិវិតរាប់សិបឆ្នាំមកហើយតែពួកគេនៅមិនទាន់ដឹងទេថាខ្លួនឯងត្រូវការអ្វីចង់បានអ្វីហើយសំគួរនឹងខ្លាយទៅជាអ្វី ខ្ល <liksomality> ួនមានសមរភាពបណ្ណាចំបាច់ត្រូវចេះអ្វីខ្លះទានការដែលមិនដឹងពីខ្លួនឯងវាធ្វើយើងដើរដែលមិនមានទិសដៅច្បាស់លាស់រវល់តែចាប់អារម្មណ៍ទៅនឹងការខ្លាយមិនឡំខាងក្រៅពលបានសេចជឹងគិតទៅដល់តម្រូវការដល់ពេលប្រកាសនៅក្នុងផ្លូវចិត្តរបស់យើងឡាយហេ៎នេះយើងគួរតែទទួលស្គាល់នឹងកំណត់ឲ្យបានច្បាស់លាស់នៅអ្វីដែលយើងចេះនិងអ្វីដែលយើងមិនតាន់ចេះ តើបយើងនឹងគឺវាមិនធ្លាក់នៅក្នុងរណ្ដៅនៃភៀបស្របិចស្របិលលំលំយោតលុយទេត្រូវចាំថាអេលយ៉ាបតនៅក្នុងចិត្តគឺជាការកំណត់ជោគចិត្តានៃជីវិតរបស់មនុស្សមនុស្សយើងបើពុំមានអ្វីជាគ្រឿងការពារទេគឺងាយស្រួលនឹងโดរលំណាស់នៅក្នុងការប្រព្រឹត្តទៅលើវិ th ័យជីវិតកម្លាំងចិត្តនិងស្មារតីគឺជាគ្រឿងការពារដ៏ក្រៃលែងណាស់សម្រាប់មនុស្សនៅក្នុងដំណើរវិ th ័យជីវិត សង្ឃវិស្នើឲ្យខ្លួនឯងគឺចំណេះដឹងដើម្បីដឹកនាំខ្លួនឯងទៅកាន់ទីស្ថានដែលថ្មីចាក់ចិញពីជីវិតបច្ចុប្បន្នដែលក្រតោកយ៉ាលំបាកឆ្លុះទៅកាន់វិធីជីវិតដ៏សដុកស្តំនិងរុងរឿងរោគភិមនៅក្នុងចិត្តគឺជាចំណុចចាប់ផ្ដើមនៃគំនិតឆ្នៃប្រឌិតស្រមៃឃើញតដាល់អវ័យដែលអ្នកប្រងប្រាថ្នាពុពេតម្រង់ត្រោគអវ័យដែលអ្នកប្រងប្រាថ្នា ហើយទីបំផុតអ្នកក៏បង្កើតបាននៅអវ័យដែលអ្នកប្រាថ្នាដែរពំនោរបស់ Henry Ford ក៏បានពលថាអាចកម្ាំងនៃជីវិតជោគជ័យគឺស្វែងរកអវ័យដែលជាបំណងប្រាថ្នានៅក្នុងការធ្វើហើយបន្តមកចាប់ផ្ដើមធ្វើឲ្យពេញទំហឹងទៅជារួមនៅពេលដែលយើងបង្កើតទស្សនវិស័យសម្រាប់ខ្លួនឯងនៅក្នុងផ្នែកណាមួយនោះ យើងក៏រមែងប្រព្រឹត្តតាមអិរិយាប័នដែលស្របគ្នាទៅនឹងនោះជំនេចអ្នកអាចមានសមត្ថភាពខ្លាំងបំផុតនៅក្នុងផ្នែកខ្លះតែបើកំណត់តេកតិនទៅនឹងខ្លួនឯងរបស់អ្នកវិទ្យុនខ្សែនៅក្នុងផ្នែកនោះអ្នកនឹងធ្វើទាបជាងបុគ្គលដែលគេមានភាពប្រក្រតីចំពោះខ្លួនឯងមិនខានទេជាទូទៅអ្នករមែងតែងតែមានកំណត់ខ្លះៗចំពោះខ្លួនឯងនៅក្នុងក្របខ័ណ្ឌនៃជីវិតនិងអ្នកគិតថាសំខាន់ឧទាហរណ៍ អ្នកមានគណិតចំពោះខ្លួនឯងថាតាអ្នកមានភាពឆ្នៃប្រដិតគម្រិតណាអ្នកមានគណិតចំពោះខ្លួនឯងថាតានៃអាចនិយាយនៅទីសាធារណៈអ្នកមានសមត្ថភាពចងចាំនិងរៀនមេរៀនថ្មីបានល្អប៉ុណ្ណាអ្នកមានគណិតតេតិនទៅនឹងខ្លួនឯងថាអ្នកជាមនុស្សដែលគូអាយគ្រប់ចូលចិត្តគម្រិតណាហើយអ្នកចេះសម្រងជាមួយនឹងនរដីបានគម្រិតណា អ de ្នកមានគណនិតចំពោះខ្លួនឯងថាអ្នកចង់បានដៃគូប្រពន្ធប្តីប្តីប្រពន្ធដោយមិនដាច់ហើយអ្នកមានមុនស្នាតេកទាញបណ្ណានេះអ្នកមានគណនិតចំពោះខ្លួនឯងថាអ្នកជាឪពុកម្ដាយប្រភេទណានាពេលអនាគតអ្នកមានគណនិតចំពោះខ្លួនឯងថាអ្នកលេងកីឡាហាត់ប្រាណរបៀបណាឲ្យស័កសមតแหน่งសុខភាពដែលអ្នកមានអំណោយផលអ្នកមានគណនិតចំពោះខ្លួនឯងថាតើអ្នកមានសម្ប្រាប់ធ្នាប់ឬក៏ខ្ជិះខ្ជាយកម្រិតណា អ្នកអាចគ្រប់គ្រងពេលវេលារបស់ខ្លួនឯងបានគ្រប់បន្ទះអ្នកផលិតបានកម្រិតណាហើយធ្វើការងារបានផលកម្រិតណាជាមធ្យមអ្នកមានគណនិតចំពោះខ្លួនឯងថាអ្នកអាចអានអ្នកអាចសរសេរនិងនយាយភាសាបរទេសបានល្អនៅក្នុងកម្រិតណាដែលអាចយកទៅប្រើការបានសម្រុំអ្វីជាដើមនោះនៅក្នុងរង្វង់អាជីពធុរកិច្ចតំលាប់បកគោលឆ្នាំគឺមានគណនិតតត្តន្ននឹងខ្លួនឯង នៅគ្រប់ស្ថានភាពនៃជីវិតហិរញ្ញវត្ថុរបស់គេអ្នកមានគណិតតេតន្តឹងខ្លួនឯងថាតើអ្នកឯងរកចំណូលបានប៉ុន្មានហើយអ្នកត្រូវព្យាយាមធ្វើការកម្រិតណាដើម្បីរកចំណូលនោះអ្នកមានគណិតតេតន្តឹងខ្លួនឯងថាថាតើអ្នកនឹងត្រូវបានគេប្រម៉ូទឡើងតំណែងនៅក្នុងកម្រិតបណ្ណាហើយអ្នកអាចរកប្រាក់ចំណូលពីមួយថ្ងៃទៅមួយថ្ងៃពីមួយឆ្នាំទៅមួយឆ្នាំកាលឡើងកម្រិតណា អ្នកមានទស្សនៈចំពោះខ្លួនឯងថាតើអ្នករោគប្រាក់ចំណូលបានប្រមាណប្រចាំឆ្នាំជាដ้ามនោះហើយអ្នកក៏នឹងរោគប្រាក់បានចំណូលប្រមាណនាពេលអនាគតជាដ้ามអ្នកមានទស្សនៈចំពោះខ្លួនឯងថ្នាក់សន្សំវិនិយោគចំណាយនិងបង្កើនប្រាក់ចំណូលបានល្អគម្រិតណាអ្នកមានទស្សនៈចំពោះខ្លួនឯងទាំងនឹងប្រាក់ចំណេញសរុបរបស់អ្នកតើតើអ្នកមានប្រាក់ចំណេញប្រមាណនាពេលអនាគតជាដ้ามអ្វីទាំងអស់នេះ គឺវាដោះចេញពីទស្សនៈដែលអ្នកមានចំពោះខ្លួនឯងទំលាប់ដំណាក់កកអរិយាប័ន្នដែលអ្នកមានចំពោះហេរញ្ញវត្ថុរឿងនេះគឺជារឿងសំខាន់ព្រោះវាក៏នឹងចាក់ឫសយ៉ាងជ្រៅកម្រិតណានៅក្នុងជីវិតរបស់អ្នកនោះគឺអាស្រ័យទៅលើអ្នករៀបចំវាឲ្យបានល្អប្រសើរនោះឯងត្រូវចាំថាកិលិកាដ៏សំខាន់ដើម្បីសម្ដែងបានសក្ការៈនុពលដ៏ពេញលែងដើម្បីបង្កើននៅកម្រិតនៃប្រាជ្ញាចំណូលរបស់អ្នកឲ្យបានខ្ពស់ជាងថ្ងៃនេះ និងដើម្បីពេញចិត្តនឹងរឿងល្អល្អដែលកាត់ឡើងចំពោះអ្នកនៃក្របតតិភាពនៃជីវិតអ្នកត្រូវតែមានទស្សនៈល្អចំពោះខ្លួនឯងនៅក្នុងផ្នែកនេះក៏អ្នកត្រូវតែបង្ការទំលាប់នៃការគិតថ្មីអំពីអ្វីដែលកាត់ឡើងចំពោះអ្នកវិធីដែលអ្នកអាចសម្រេចផលបាននៅក្នុងពិភពខាងក្រៅគឺដោយសារតអ្នកការផ្លាស់ប្ដូរការគិតក៏ដោយជាអារម្មណ៍របស់អ្នកចំពោះសក្ការនុពលរបស់ខ្លួននៅក្នុងផ្នែកនេះចេញទៅខាងក្នុងមកវិញដែរ នៅក្នុងវិជ្ជសាស្ត្រគេនិយាយថាវានិច្ឆ័យរោគបានត្រឹមត្រូវគឺស្មើតំណាងការព្យាបាលបានពាក់កណ្ដាលទីទៅហើយដើម្បីព្យាបាលឲ្យដាច់យើងសូមមើលទៅកាន់3ផ្នែកដែលយើងមានចំពោះខ្លួនឯងថាតើ3ផ្នែកនោះវាមានលਿੰកចំពោះគ្នាយ៉ាងដូចម្ដេចផ្នែកទី1គឺឧត្តមឯកតេចំពោះខ្លួនឯងនេះគឺជាការនឹកគិតគូររូបភាពខ្លួនឯងនៅក្នុង imagination នៅក្នុងឧត្តមមន្តិការស្រមៃដែលអ្នកឃើញខ្លួនឯងហាក់បីដូចជាមនុស្សដែលអ្នកគិតទៅខាងមុខថាអ្នកចង់ខ្លាយទៅជាដូចម្ដេចឧត្តមមគតិផ្តខ្លួនយើងអាច include នៅអ្វីទាំងអស់នេះមានដូចជាក្តីប្រាថ្នាក្តីសុបិនក្តីសង្ឃឹមកោដៅនឹងការស្រមារស្រមៃពីជីវិតនេះពេលអនាគតដ៏ល្អឥតខ្ចោះព្រមទាំងគុណសម្បត្តិនិងគុណធម៌ដែលអ្នកកោសាសាចំពុះខ្លួនឯងក៏ដូចជា យ៉ាងអាចណដតីគេរេតអ្នកគេដាក់បន្ទូរអ្នកបណ្ណាជាដើមបុគ្គលជោគជ័យបុគ្គលមានប្រសិទ្ធភាពនិងបុគ្គលដែលមានក្តីសកមេឧត្តមមកកទេផ្ទាល់ខ្លួនច្បាស់ឡោះពួកគេមានកំណត់ច្បាស់ឡោះអំពីអវ័យដែលពួកគេចូលចិត្តអវ័យដែលពួកគេគោរពនិងអវ័យដែលពួកគេកោតសរសើរពួកគេមានកំណត់ចេះច្បាស់អំពីគុណធម៌និងគុណសម្បត្តិរបស់កម្ពុជាមនុស្សជោគជ័យជាច្រើនមានកម្លាំងជំរុញចិន កំពុងជំរុញចិត្តពីទឹកចិត្តកពុមនុស្សដែលគេចង់ខ្លាយទៅជាហើយគេអាចធ្វើខ្លួនឲ្យខ្លាយទៅជាការប៉ិតទៅដោយវិធីដែលត្រឹមត្រូវបញ្ញាមានភាពច្បាស់លាស់ចម្ពោះអនាគតដ៏ភ្លឺស្វាងដែលអ្នកចង់នោះនៅមនុស្សដែលអ្នកចង់ខ្លាយទៅជានៅក្នុងឧត្តមគតិរបស់អ្នកកម្រិតណានោះអ្នកក៏នឹងឈានទៅរកការខ្លាយទៅជាមនុស្សនោះហើយឱកាសជីវិតច្រើនក៏នឹងបើកធៀបសម្រាប់អ្នកដើម្បីឲ្យអនាគតដ៏ភ្លឺស្វាងនោះខ្លាយទៅជាការប៉ិតសម្រាប់អ្នក ជាជាមិនខាននោះឡើយតន្ទឹមនឹងនេះអ្នកត្រូវតែដាំបណ្ដោះនៅផ្នែកកំណត់វិជំនាញគម្រូវិជំនាញនឹងរូបភាពលល្អលល្អមកឲ្យខ្លួនឯងការសិក្សានៅពេលថ្មីថ្មីនេះគេស្រាវជ្រាវឃើញថាបុគ្គលជាច្រើនដែលទទួលជោគជ័យដល់ធំធេងក្នុងជីវិតគេគឺអ្នកដែលចိုးចិតអានពីប្រវត្តិបុគ្គលឆ្នាំឆ្នាំនៅក្នុងអតីតកាលអារម្មណ៍ទាំងនេះគឺវាមានទំនោរជាធម្មជាតិ ដោយគ្នាទៅនឹងបកគលដែលបានអានោះគឺពួកគេព្យាយាមកុំពីនៅរឿងរ៉ាវទាំងអស់នោះចូលនៅក្នុងផ្នែកកំណត់របស់ពួកគេនោះឯងរីឯបកគលដែលបរាជ័យបកគលដែលគ្មានក្តីសុខរមែងមាននិន្នាការមិនច្បាស់លាស់ស្រពេចស្រពិលអំពីមនុស្សនៅក្នុងឧត្តមគតិខ្លួនឯងដែលគេនឹងខ្លៃទៅជាបញ្ញាសាស சூ ពួកគេអំពីអ្វីដែលគេគិតថាជាគុណសម្បត្តិដែលសំខាន់និងមានប្រយោជន៍ ចម្ពោះបុគ្គលិកលក្ខណៈនិងអត្តចរិតនោះគេក៏នឹងឆ្លាយទាំងស្របិទ្ធស្រពិលទៅមុខទៅក្រោយចែកជាមិនខានខ្វះភៀបច្បាស់លាស់ឬភៀបប្រកបប្រជាពីខាងក្នុងឧត្តមគតិមនុស្សឯងជាហេតុញ៉ាំងឲ្យមនុស្សយើងធ្វើដំណើរវល់វល់នៅក្នុងជីវិត០គប់ជាមួយនឹងបុគ្គលអវិជ្ជាមានអត្តពលអវិជ្ជាមានចំណាយពេជាមួយនឹងនោះដែលគ្មានភៀបច្បាស់លាស់ទៅលើមនុស្សបដអវ័យដែលពួកគេចង់ខ្លាយទៅជានាពេលអនាគត តម្លៃនៃអ្នកច្រិតរថាថ្នាក់រស់នៅជាមួយនឹងជីវិតនៃអ្នកកំណត់តម្លៃនោះគឺជាហេតុបង្កនឹងមានអត្តពលទៅលើចរិតលក្ខណៈនិងចុកចិត្តរបស់អ្នកច្រានជាងរឿងផ្សេងផ្សេងនៅពេលរិះចំណាយពេលវេលាគិតឲ្យបានម៉ត់ចត់និងច្បាស់លាស់អំពីគុណតម្លៃនិងគុណសម្បត្តិសំខាន់សំខាន់នៃកលសាស្ត្រចង់បានខ្លាំងបំផុតអ្នកចាប់ផ្ដើមសាងនិងគ្របគ្រងបុគ្គលលក្ខណៈរបស់ខ្លួនបានទាំងស្រុងហេតុអាចកំណត់លទ្ធផលនៃអ្នកស្រេចបាននាពេលអនាគតដែរ នៅពេលរញាគិតអំពីតម្លៃរបស់ខ្លួនហើយស incere គិតថាតាអ្នកអាចមើលត្របាច់បញ្ចូលគ្នាទៅក្នុងជីវិតក៏ដូចជាអេរយាបត្តិរបស់អ្នកដោយវិធីណានោះអ្នកក៏នឹងចាប់បានខ្ល้ายទៅជាមនុស្សថ្មីចិត្តផលអ្នកចាប់បានសុខទីមនុស្សនិងឱកាសខុសពីមុនចូលមកក្នុងជីវិតនេះពិភពខាងក្រៅរបស់អ្នកក៏នឹងចាប់បានឆ្លកបញ្ចាំងអំពីពិភពខាងក្នុងរបស់អ្នកភ្លាមភ្លាម អ្នកចាប់ផ្ដើមជាត្រូការសម្ដែងកោដៅសំខាន់របស់អ្នកកាន់តែលឿនហើយកោដៅរបស់អ្នកក៏ចាប់ផ្ដើមរត់មករកអ្នកកាន់តែលឿនដូចគ្នាអ្វីគ្រប់យ៉ាងចាប់ផ្ដើមនៅពេលអ្នកចេះគ្រប់គ្រងការកសាងនិងបង្កើតនៃមនុស្សនៅក្នុងឧត្តមឯកទេផ្ទាល់ខ្លួនរបស់អ្នកនោះឯងថាតាអ្នកឃើញខ្លួនឯងយ៉ាងដូចម្ដេច ប <imiterate> ណ <imiterate> <imiterate> <imiterated> <that> ្ឌិត Maxwell Mel បានសរសេរនៅក្នុងសិល្ប៍ Cycle Cybernetic របស់កតថាវិធីដែលអ្នកមើលឃើញខ្លួនឯងនៅក្នុងពិភពខាងក្នុងគឺជាបច្ច័យកំណត់ថាតើអ្នកប្រព្រឹត្តយ៉ាងដូចម្តេចនៅក្នុងពិភពខាងក្រៅម្នាក់មើលឃើញខ្លួនឯងជារូបភាពវិជ្ជមានគួរឲ្យស្រឡាញ់មានប្រសិទ្ធភាពនិងជោគជ័យនៅខាងក្នុងអ្នកក៏នឹងប្រព្រឹត្តដូចគ្នាដល់ប៉ិតប្រកាសនៅក្នុងពិភពខាងក្រៅ វ vale ិធ so, ីដែលអ្នកប្រព្រឹត្តនៅក្នុងពិភពខាងក្រៅក៏នឹងកំណត់លទ្ធផលដែលអ្នកនឹងទទួលបានគំនិតតេតិនតនឹងខ្លួនឯងរបស់អ្នកຈະញឹកញាប់ត្រូវបានគេហៅថាកញ្ចក់នៅក្នុងចិត្តនេះគេជិកញ្ចក់ដែលអ្នកអាចមើលឃើញហេតុការឬក៏ប្រតិការសំខាន់នៅក្នុងចិត្តជំនົນបើអ្នកមើលឃើញខ្លួនឯងដូចជាជឿជាក់និងទទួលជោគជ័យនៅក្នុងការជួបជាមួយនឹងមនុស្សថ្មីធ្វើកាងារឬក៏បົດបង្ហាញជោគជ័យជំនົນ អ្នកក៏能ប្រព្រឹត្តអេរយាបត្តិដូចគ្នានៅក្នុងស្ថានភាពប្រតិបត្តិបើអ្នកមានរូបភាពនៅក្នុងចិត្តតេតឹងត្នឹងខ្លួនឯងជាមនុស្សទុនខ្សោយបើអ្នកខឹងខ្លួនឯងដោយជាមិនគួរអឺរ៉ុបអានមិនគួរឲ្យជឿចាស់មិនគួរឲ្យតេតាញនោះរូបភាពទាំងអស់នោះក៏能ធ្វើអ្នកគិតអបិជមៀនចំពោះខ្លួនឯងជាបញ្ញត្តិហើយវាក៏能យ៉ាងនេះអ្នកមានអារម្មណ៍ឆ្កំឆ្គងมันប៉ិនប្រសពมันសាមទំនោងនៅក្នុងស្ថានភាពប្រតិបត្តិចะជាមិនខាន ទំលាប់ដ៏សំខាន់មួយដែលត្រូវបង្កើតឡើងគឺទំលាប់នៃការផ្ដោតចំណៃខុសក្បាលរបស់អ្នកជាមួយនឹងរូបភាពដែលអ្នកនៅកត់ពីខ្លួនឯងថាតើអ្នកកំពុងតែធ្វើបានល្អបំផុតនៅក្នុងក្របខណ្ឌសំខាន់ៗជាមុនចោទចំណៃពេលពី3នាទីពីបដោយជាអតពលិទ្ធអ្នកនយោបាយនិងអ្នកធ្វើការហើយស្រមៃនៅក្នុងចិត្តថាខ្លួន hẳn ដូចជាកំពុងតែធ្វើបានល្អបំផុតនៅអ្វីដែលអ្នកនឹងធ្វើនាពេលបន្ទខាងមុខនោះ ជារសាររូបភាពនៅក្នុងចិត្តរបស់អ្នកឲ្យបានយល់បំផុតតាមដែលអាចធ្វើទៅបានបន្តមកសម្រាប់បន្ធូរអារម្មណ៍បន្តិចម្ដងរួចចាប់ផ្ដើមធ្វើទៀនផ្នែកទី3នៃគំនិតតេកតន្តឹងខ្លួនឯងរបស់អ្នកនោះគឺការឲ្យតម្លៃលើខ្លួនឯងរបស់អ្នកនេះគឺអារម្មណ៍ឬក៏ការសន្សំអារម្មណ៍នៃបុគ្គលលក្ខណៈរបស់អ្នកគឺជាឧបករណ៍បង្កើនធម៌ពលនៃអនុសម្មបច្ញ្យាដ៏សំខាន់បំផុត កម្រិតនៃការឲ្យតម្លៃខ្លួនឯងរបស់អ្នកក៏នឹងកំណត់ធម្មបុលឬក៏អានុភាពនៃចរិតលក្ខណៈក៏ដូចជាការគ្រប់គ្រងអត្តយាប័នរបស់អ្នកផងដែរអ្នកចិត្តវិទ្យាជាភិក្ខ្របានប្រុងប្រែងគ្នាថាកម្រិតនៃការឲ្យតម្លៃខ្លួនឯងរបស់អ្នកគឺជាផ្នែកដ៏សំខាន់នៃបុគ្គលលក្ខណៈរបស់អ្នកហើយអាចកំណត់ពីជោគជ័យឬបរាជ័យសេចក្តីសុខឬទុកក្នុងក្របខ័ណ្ឌនៃជីវិតរបស់អ្នកបានទាំងស្រុង mainten teu ka au tamlai khluon ai robas neak pat che min sarak <Sanly> samkhan nah danam ai neak min nendika riep chom chivit teang mol te tam tamlai nu avai krob yang te neak tver ko nang min tamlai te tam nu dae kokka te ten ten nang ka au tamlai khluon ai robas neak keu tha avai krob yang keu min tamlai robas vie ka bongkaet ka au tamlai khluon ai robas neak ko nang khlai te che kon sao ken lech chpou te kam prasatthap sik dai sok នឹងជោគជ័យដ៏ធំធេងដែរនៅពេលណាដែលអ្នកមានអារម្មណ៍ថាឥរិយាបទនឹងការប្រព្រឹត្តរបស់អ្នកនៅក្នុងពេលបច្ចុប្បន្នស្របទៅនឹងមនុស្សនៅក្នុងអត្តមនៃកតិរិយអ្នកចង់ខ្ល័យទៅជាការឲ្យតម្លៃលើខ្លួនឯងរបស់អ្នកក៏នឹងកើតឡើងអ្នកក៏នឹងមានអារម្មណ៍ថាមានក្តីសុខនិងមានមោទនភាពអ្នកក៏នឹងមានធម៌ពលខ្លាំងខ្លានិងស្វាហាប់អ្នកក៏នឹងទៅជាមនុស្សវិជ្ជាមាននិងឲ្យលំតូនជាប៉ុអ្នកតីបំផនមួយទៀត ពេលណាក៏ដោយដែលមានអារម្មណ៍ថាអិរិយាបថឬក៏ការប្រព្រឹត្តបច្ចុប្បន្នរបស់អ្នកมันស្របឬក៏มันឃ្លាតឆ្ងាយពីមនុស្សដែលអ្នកចង់ខ្ល ਾਇ តាជាកាយតម្លៃលើខ្លួនឯងរបស់អ្នកក៏នឹងឃ្លាតចោលអ្នកក៏នឹងមានអារម្មណ៍ក្តៅក្រហាយនឹងក្តីសោកអ្នកក៏នឹងមានអារម្មណ៍ខ្មាស់អៀននឹងខ្លាចមុខខ្លាចក្រាយអ្នកក៏នឹងមានអារម្មណ៍ថាជីចាប់នឹងខឹងសំបាអ្វីដែលល្អគឺថាបើអ្នកច្បាស់លោះចំពោះឧត្តមឯកតេខ្លួនឯង មនុស្សដែលអ្នកចង់ខ្ល ਾਇ ទៅជាខ្លាំងបណ្ណានោះវាពិតជាងីស្រួសម្រាប់អ្នកនៅក្នុងការកែប្រែអេរយាបទក៏ដូចជាការប្រព្រឹត្តរបស់ខ្លួនអស្រោបទាំងមនុស្សនៅក្នុងឧត្តមគតិរបស់អ្នកបណ្ណដែរហើយគ្រប់ពេលដែលអ្នកធ្វើឬក៏អ្នកនិយាយអ្វីមួយអ្នកមានអារម្មណ៍ថាស្រោបទៅនឹងមនុស្សនៅក្នុងឧត្តមគតិរបស់អ្នកបណ្ណាការឲ្យតម្លៃទៅលើខ្លួនឯងរបស់អ្នកក៏នឹងកាន់ឡើងក៏ទៅបណ្ណដែរអ្នកក៏នឹងមានអារម្មណ៍ថាអ្នកមិនក្តីសុក ប្រកបដោយចំណឺជឿជាក់អ្នកក៏នឹងមានអារម្មណ៍វិជ្ជមាននិងមានធម៌ពលវិជ្ជមានអ្នកក៏នឹងមានអារម្មណ៍ថាអ្នកអាចធ្វើបានច្បាស់លាស់និងប្រសើរគ្រប់ផ្នែកបំផុតនៅក្នុងជីវិតរបស់អ្នកត្រៃចាំថាអត្តន័យដ៏លំបំផុតនៃការអើតាមដានខ្លួនឯងថាតើអ្នកចូលចិត្តខ្លួនឯងប៉ុណាអ្វីដែលយើងបានឃើញគឺថាអ្នកចូលចិត្តខ្លួនឯងប៉ុណាអ្នកធ្វើបានប្រសើរប៉ុណ្ណាហើយអ្នកក៏ធ្វើបានកាន់តែប្រសើរប៉ុណ្ណា អ្នកចុចចិត្តខ្លួនឯងខ្លាំងប៉ុណាគ្រប់ពេលដែលអ្នកធ្វើបានល្អបំផុតនៅក្នុងផ្នែកណាមួយការឲ្យតម្លៃខ្លួនឯងរបស់អ្នកក៏នឹងកាន់តែឡើងអ្នកចុចចិត្តខ្លួនឯងកាន់តែច្រើនឡើងអ្នកក៏នឹងធ្វើបានកាន់តែល្អនៅក្នុងផ្នែកនោះខណៈនៅក្នុងផ្នែកដទៃទៀតក៏ដូចគ្នាដែរត្រូវចាំថាពីបម្រកម្មដ៏មានឥទ្ធិពលបំផុតដែលយើងចរើនតែនយ័យថាបុគ្គលជោគជ័យគឺគេនិយាយទៅកាន់ខ្លួនឯង គឺពាក្យដែលយើងនិយាយប្រកបទៅដោយគុណតម្លៃលើខ្លួនឯងខ្ញុំចូលចិត្តខ្លួនឯងខ្ញុំចូលចិត្តខ្លួនឯងខ្ញុំជឿជាក់ខ្លួនឯងខ្ញុំជាមនុស្សវិជ្ជមានខ្ញុំអាចសម្រេចបាននៅពេលដែលយើងកាន់តែនិយាយពាក្យទាំងអស់នេះបានច្រើនប៉ុណ្ណាអ្នកក៏កាន់តែមានអារម្មណ៍ជឿជាក់มันថាអ្នកធ្វើអ្វីក៏បានអ្នកក៏能ធ្វើកាន់តែបានល្អនិងកាន់តែមានប្រសិទ្ធភាពក៏ប៉ុណ្ណោះជាឆ្នាំឆ្នាំកន្លងមក ការឲ្យតម្លៃលើខ្លួនឯងរបស់ខ្ញុំហាក់ដូចជានៅទាបខ្ញុំមានការនឹកកាត់តខ្លួនឯងទន់ខ្សោយខ្ញុំមានអត់ដរមាគតិផ្ដោះខ្លួនមិនច្បាស់លាស់ខ្ញុំមានការញុំញីទៅដោយការភ័យខ្លាចនៃការស្ទាក់ស្ទើរហើយចូលចិត្តប្រៀបធៀបខ្លួនឯងនៅក្នុងផ្លូវអវិជ្ជាមានជាមួយនឹងបុគ្គលដទៃដើម្បីលុបបំបាត់អារម្មណ៍ទាំងនេះចេញពីក្នុងចិត្តខ្ញុំចាប់ផ្ដើមនិយាយពីដដែលៗថាខ្ញុំចូលចិត្តខ្លួនខ្ញុំ១០ម្ភៃដងឬក៏ដល់50 60ដង100ដងក៏បានដែរ ហើយវាដូចជាមិនមានប្រះពាល់អីជាអវិជ្ជមានទេតែផ្ទុយទៅវិញពីទាំងអស់នោះគឺវាពិតជាមានអត្ថប្រយោជន៍ទៅដល់អនុសម្មតិញ្ញៈរបស់យើងជាខ្លាំងណាស់ខ្ញុំចូលចិត្តខ្លួនខ្ញុំគឺជាពាក្យដ៏មានធម៌ពលបំផនណែយកពាក្យនេះធ្វើជាអតីតទេពតើធ្វើជាពាក្យដែលអ្នកនយោបាយប្រាប់ខ្លួនឯងនិងជឿជាក់ទៅលើវាជានិច្ចនិរន្តរ៍95%នៃអារម្មណ៍របស់អ្នកគឺត្រូវបានកំណត់ដោយពាក្យដែលអ្នកនឹកគិតនៅក្នុងចិត្តរបស់អ្នក 95%នៃអារម្មណ៍របស់អ្នកត្រូវបានកំណត់ដោយពាក្យដន្យនៅគិតនៅក្នុងចិត្តរបស់អ្នកបសំណបញ្ញៈមិនប្រញាប់បំពេញជាមួយនឹងពាក្យវិជ្ជមានឬក៏ពាក្យនៅក្នុងនៃស្ថានភាពទេវាក៏នឹងបំពេញខ្លួនឯងជាមួយនឹងអារម្មណ៍ផ្ទៃខ្លាញ់ការប្រយុយបារម្ភនិងសេចក្តីទុកសោកឬក៏យ៉ាងណីនៅក្នុងនៃមួយយ៉ាងទៀតបសំណបញ្ញៈមិនប្រញាប់ដាំផ្កានៅក្នុងសួននៃចិត្តរបស់អ្នកទេស្មៅអត់ប្រយោជន៍ក៏នឹងដោះឡើងដោយស្វ័យប្រវត្ត ទោះជាយើងបានដាក់ឬក៏មិនបានដាក់ក៏ដោយចាំន័យពាក្យវិជ្ជមានប្រាប់ខ្លួនឯងក៏នឹងសាងបុគ្គលលក្ខណៈរបស់អ្នកទំលាប់ដ៏សំខាន់មួយដែលអ្នកត្រូវសាងគឺទំលាប់ໃນការនយោបាយសម្ដីវិជ្ជមានប្រាប់ខ្លួនឯងហើយពាក្យវិជ្ជមានបំផុតដែលអ្នកអាចប្រើពេញមួយថ្ងៃគឺពាក្យថាខ្ញុំចូលចិត្តខ្លួនឯងអ្នកត្រូវនយោបាយពាក្យនេះម្ដងហើយម្ដងទៀតប្រកបតដោយការពេញចិត្តបំផុតគ្រប់ពេលដែលអ្នកនយោបាយថាខ្ញុំចូលចិត្តខ្លួនខ្ញុំ ឲ្យតម្លៃទៅលើខ្លួនឯងរបស់អ្នកក៏នឹងការឡាងពេលដែលការឲ្យតម្លៃទៅលើខ្លួនឯងរបស់អ្នកកានឡាងអ្នកក៏នឹងមានអារម្មណ៍វិជ្ជមានប្រកបទៅដោយគណិតសុទុទ្ធនិយមបំផាន់អ្នកនឹងកំណត់គោលដៅខ្ពស់និងមិនហ៊ានប្រឈមទៅនឹងបញ្ហាទេអ្នកចូលចិត្តខ្លួនឯងខ្លាំងបណ្ណាការភ័យខ្លាចក៏នឹងការសង្ស័យទៅលើមេគីរបស់អ្នកចំពោះទៅកັນបរាជ័យក៏កាន់តែតិចទៅតិចទៅហើយអ្នកបើកចិត្តកាន់តែល្អប្រសើរសម្រាប់ខ្លួនឯងហើយអ្នក នឹងទទួលបាននូវគ្រប់ប្រយោជន៍ពីការឲ្យតំលៃទៅលើខ្លួនឯងគឺកាត់ចែងពីការនយោបាយម្ដងហើយម្ដងទៀតថាខ្ញុំចូលចិត្តខ្លួនឯងខ្ញុំគឺជាបុគ្គលវិជ្ជាមានខ្ញុំគឺជាបុគ្គលវិជ្ជាមានខ្ញុំឈ្មោះជាក់ទៅលើខ្លួនឯងណាជាដើមត្រិចាំថាការឲ្យតំលៃលើខ្លួនឯងរបស់អ្នកខ្ពស់ពិណាឈ្មោះថ្នាក់បានសាងទម្លាប់បុគ្គលឆ្នើម អ្នកសម្រាប់ជោគជ័យដ៏ធំធេងនៅក្នុងជីវិតកាន់តែលើនឹងកាន់តែងាយស្រួលនៅពេលរិះអ្នកផ្លាស់ប្ដូរគំនិតតេតិន្នឹងខ្លួនឯងអ្នកក៏នឹងផ្លាស់ប្ដូរការពិតអំពីខ្លួនឯងដែរគំនិតតេតិន្នឹងខ្លួនឯងរបស់អ្នកគឺជាមូលដ្ឋាននៃច្បាប់អំពីជំនឿនៃការរំពឹងទុកការស្រូបទាញដែលជាប់តេតិន្នឹងអ្នកដែរគំនិតតេតិន្នឹងខ្លួនឯងរបស់អ្នកគឺកំណត់អ្វីដែលអ្នកគិតគ្រប់ពេលក៏ដែលសំខាន់បំផុតរបស់អ្នកគឺគ្រប់គ្រងនៃការវិវឌ្ឍ នឹងវឌ្ឍនិកានៃគំនិតទាក់ទងត្ននខ្លួនឯងរបស់អ្នកហើយកសាងបុគ្គលលក្ខណៈនិងគុណធម៌របស់អ្នកដើម្បីคลายទេជាបុគ្គលឆ្នាំអ្នកចង់សម្រាប់ជោគជ័យនិងអ្នកចង់คลายទេជាបំផុតនៅក្នុងជីវិតរបស់អ្នកសូមអគុណចម្ពោះភក្តីភាពរបស់ប្រិមត្តសពានិកជនទាំងអស់ដែលបានចំណាយពេល31នាទីនៅជាមួយខ្ញុំនៅក្នុងថ្ងៃនេះ លោក ਨੇ អាចចូលទៅកាន់ playlist ដើម្បីជ្រើសរើសបណ្ឌមនិមិត្តាការជាច្រើនសម្បកបែបដើម្បីស្ដាប់ការសង្ខេបសពជីវកម្មចំនួនផ្នែកកំណត់គឺមាននយោការគិតវិជំនានការគ្រប់គ្រងហេរញ្ញវត្ថុនិងអត្ថបទស្ដ្រងលឡច្រើនទៀតសូមអគុណជឿនឹងជួបគ្នានៅវីដេអូខាងក្រោយជាបន្តបន្តមកទៀតអានដើម្បីកម្មពុជា